អូយន្តហោះលេងតាមវេហាអង្គចាសំដាច់ដែកចូលខ្ញុំគ្រាន់តែកាមងយន្តហោះបានមកដុំអាសៀមច្រិនច្រំអត់ហ៊ានច្បាំងទៀតទេខ្លាំងណាស់ពួកវាคล้ายទៅជាជីរីឯគ្នាគ្នាខាងសម្ដេចគេរុំកតេលមកហើយអត់កត់ឈ្មោះងាកទៅប្រាសាទនេះប្រាសាទនោះយើងប្តឹងសៀមបានទាំងអស់ដល់ហើយសៀមឲ្យលុយបាតចង់ស្អាតដឹកលេមកលក់តទៀតដល់ពេលអបសុកកំណិតចោលមកសៀតស៊ីត្រាវម្ដងទៀតទេហ៊ានសៀមមកវាយវិញជ័យយោដៃចូលខ្លាំងអង្គចាខាងហឺហាខាងដើរផ្សារខាងទៅណាក៏មានលុយចាយដែរអាណិតតែខ្មែរអ្នកស្រែធ្វើស្រូវបានពេលណារកលុយទិញកសែងឲ្យម៉ែទទួលអត់បានអង្គចាណាស់វីរៈភាពកងទ័ពនៅជួរមុខចាំតែងាប់រីឯអតហ៊ានហឺហាវាដើរចូលស្រីស្រាចំណែកកូនអ្នកមានហឺហានិងកូនមន្ត្រីរាជការអត់មានអាណាទៅច្បាំងទេឆ្នាំក្រោយរើសទាហ៊ានហើយកូនអ្នកក្រអើយបើស៊ីត្រាវទៀតទៅច្បាំងទៀតអានឹងសត្វតែជា holiday សត្វតែជាការរីករាយដ៏អស្ចារ្យរបស់យើងណាសត្វតែជាការរីករាយដ៏អស្ចារ្យរបស់យើងណាអញ្ចឹងហើយបានជាច័ន្ទនីណាណាច័ន្ទនីគឺគាត់ចេះដឹងរឿងហ្នឹងរឿងថាកាត់ដែនទឹកប្រវត្តិសាស្ត្រជាមួយយួនគឺជាយុទ្ធសាស្ត្រការពារអូខេអានឹងអញ្ចឹងណាអឺសារីហងលោកគ្រូខ្ញុំឃើញស្រុកគេអួតគេចំណេញឯស្រុកយើងអួតម្ដងម្ដងឃើញតែខាតខុសហើយកូនស្រុកយើងស្រុកគេគេអួតចំណេញចំណែកស្រុកយើងពេលអួតណាមាត់ឡើងស្ញែងគេអួតគេតែងបានចំណេញរីឯសំដាច់យើងវិញពេលអួតត្រូវផឹកកាហ្វេច្រើនហើយធ្វើមាត់ស្ញែងដល់ពេលទៅពឹងឲ្យយួនយកចំណេញក្រោយពីធ្វើមាត់ស្ញែងបបួលខ្មែរឲ្យស៊ីអំបុកគណៈភ័ព្វភាពដ៏ធំអើយតើជាតិខ្មែរពេលណាឡើយរស់នឹងអំបុកអង្គតណើបឲ្យគ្នាស៊ីឡើងចង់បែកភ្នែកនៅឯទល់ដែនខាងលិចឯនោះកើតនៅពេលខ្លួនឯងស៊ីបាយសាច់សិតតែឆ្ងាញ់កូនអ្នកមានអត់ទៅច្បាំងទេកូនរាជការនៅទំនេរដើរសុចសុចចំណែកកូនអ្នកក្រទៅមុជនៅក្នុងសមរភូមិងាប់មកវិញគេរុំកណាត់កតេលគេបោះលុយ2 3ម៉ឺនដាក់លើក្បាលហើយគេឲ្យអរគុណគេទៀតដល់ពេលសំដីគេចោលមកសៀតអាសៀមចាញ់ស្នៀតវាយម្ដងទៀតយន្តហោះតម្លាក់ចូលក្នុងដីខ្មែរសម្ដេចដល់ពូកែមានកំភ្លើងគ្រប់គ្រាន់តែមិនចង់បាញ់ពីព្រោះអាណិតសៀមវារត់ជន់គ្នាហើយណាមួយអាណិតដូណាល់ត្រាំខ្លាចវាបាក់មុខអញ្ចឹងមិនបាញ់វាទេអរគុណហេងហេងវិត្រាណាអរគុណអរគុណណាអរគុណមានតែសេចក្តីសប្បាយទេនៅក្នុងកម្ពុជាសន្តិភាពណាអូខេអើយលើកបាយ